ួយហើយឆ្លងទៅកាស៊ីណូផ្សេងទៀតផ្លូវនេះគេសម្រាប់ពេលណាយកកូនមកក្រោមអាយុ21នៅលើតែកន្លែងនេះអត់ជន់កន្លែងក្រុមនេះបានទេកន្លែងនេះបានតែ21ឡើងឆ្លងគ្នាបានចេញតែក្រៅក្រៅទៀតហើយមកទៅទៀតI'm sorry.
ដល់មហារាMáy chơi, tôi sẽ ra ta. Chạy bao.